ទំនៀមក្នុងព្រះបរមរាជវាំងមានដូចជាពិធីស្រង់ព្រះករុណានិងពិធីស្ដេចចេញទទួលទឹកទៀននិងជ័យមង្គលថ្ងៃទី3ជាថ្ងៃឡើងស័កព្រះមហាក្សត្រទ្រង់ស្រង់ព្រះឧត្តកធិរាឬទឹកក្នុងវេលាមង្គលទំនៀមនេះមិនដូចជាការស្រង់ក្នុងទំនៀមរាស្រ្តឡើយគឺជាព្រះពិធីកាន់តាមតម្រាត្រៃវេទរបស់ព្រាហ្មណ៍សម្រាប់ជំរះមន្ទិលទោសនិងការលើករាសី ការស្រង់ទឹកក្នុងពិធីក្រៅអំពីនេះជាពិធីតូចធ្វើដោយសង្ខេបហើយប្រហែលប្រហែលក្នុងដោយឡែកការស្រង់ព្រះករុណានេះគឺធ្វើសម្រាប់តែថ្ងៃឡើងស័កប៉ុណ្ណោះពិធីស្ដេចចេញទទួលទឹកទៀននិងជ័យមង្គលទំនៀមពីបុរាណមកក្នុងឱកាសចូលឆ្នាំមានក្រុមប្រជាវង្សានុវង្សមន្ត្រីសេនាទីហ៊ានគ្រប់ជាន់ថ្នាក់លំដាប់ស្រុកខេត្តមកប្រជុំគ្នាថ្វាយទឹកទៀននិងថ្វាយមង្គល រៀបចំពិធីស្នានចតុរង្គសេនាថ្វាយព្រះករុណាទោសនិងបន្ទាប់មកធ្វើពិធីសច្ចាប្រណិធានប៉ុន្តែក្នុងសម័យនេះក្រុមរាជវង្សានុវង្សមន្ត្រីសេនាទាហានទាំងនោះបាននាំដង្វាយនានាមកថ្វាយព្រះមហាក្សត្រប៉ុណ្ណោះចំណែកឯទំនៀមប្រជាជនសាមញ្ញរួមមានពិធីស្រង់ព្រះជាទូទៅពិធីស្រង់ព្រះធ្វើឡើងនៅថ្ងៃទី3ដែលជាថ្ងៃឡើងស័កមនុស្សម្នាពិសេសចំណុះជើងវត្តប្រមូលផ្ដុំគ្នានៅវត្ត ព្រះសង្ឃសូត្រធម៌និងធ្វើកិច្ចនានាសម្ដៅចំពោះព្រះបដិមាដែលតម្កល់នៅក្នុងព្រះរោងឧបោសថនិងព្រះវិហារក្រោយពីធ្វើកិច្ចព្រះសង្ឃផ្ដើមស្រង់ព្រះមន្តបន្ទាប់មកទៅប្រជាជនសាមញ្ញស្រង់ព្រះបន្តពិធីស្រង់ទឹកចាស់ចាស់ក្រោយពីស្រង់ព្រះនៅវត្តបងប្អូនកូនចៅនៅតាមភូមិស្ថាននានាអញ្ជើញមេដាបិតានិងចាស់ទុំក្នុងផ្ទះមកធ្វើពិធីស្រង់ព្រះគឺការងូតទឹកឲ្យចាស់ចាស់ បន្ទាប់ពីស្រង់ព្រះនៅផ្ទះហើយអ្នកខ្លះធ្វើទៀនជាសម្ពុតខោអាវឬរបស់របរផ្សេងៗទៀតទៅតាមកម្លាំងសទ្ធារបស់ខ្លួនពិធីផ្សេងៗដូចជាការប្រគេនចង្ហាន់ព្រះសង្ឃនៅតាមវត្តអារាមពិធីបង្សកូលការលេងល្បែងប្រជាប្រិយនានាការលេងរបាំត្រុដនិងការឆ្លងបុណ្យចូលឆ្នាំនៅតាមវត្តអារាមគឺព្រះសង្ឃសូត្រធម៌ចម្រើនព្រះបរិត្តឆ្លងបុណ្យជាកិច្ចបង្ហើយត្រូវបានប្រារព្ធឡើងនៅថ្ងៃចុងក្រោយគឺថ្ងៃទី3ថ្ងៃ